ក្រមការឧបត្ថម្ភនិងលើកទឹកចិត្តពីឯកឧត្តមសុខចិន្តាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់ជាតិប្រចាំស្រុកអង្គស្នួលនៅព្រឹកថ្ងៃទី1ខែមេសាមានពិធីដង្ហែក្បួនផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកតាមផ្លូវជាតិលេខ4ក្រោមប្រធានបទយុវជននិងការគោរពច្បាប់ចរាចរណ៍ក្រោមការដឹកនាំពីលោកនីមនីរ៉ាដេតអភិបាលស្រុកអង្គស្នួលអាជ្ញាធរមន្ត្រីពាក់ព័ន្ធលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សមកពីវិទ្យាល័យហ៊ុនសែនអង្គស្នួលនិងវិទ្យាល័យហ៊ុនសែនខ្នល់ទទឹងនិងសហភាពសហព័ន្ធយុវជនកម្ពុជាស្រុកអង្គស្នួលសរុបចំនួន1250នាក់គោលបំណងសំខាន់នៃពិធីនេះគឺចូលរួមលើកកម្ពស់និងផ្សព្វផ្សាយការយល់ដឹងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កន្លងមកមន្ត្រីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក៏តែងតែចូលរួមយ៉ាងសកម្មក្នុងសកម្មភាពផ្សេងៗជួយដល់សិស្សានុសិស្សក្នុងស្រុកអង្គស្នួលតាមរយៈការជួយឧបត្ថម្ភលើកទឹកចិត្តយុវជនក្នុងវិស័យកីឡាឧបត្ថម្ភអគារសិក្សារួមទាំងបណ្ណាល័យនិងសម្ភារៈសិក្សាដល់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូជាច្រើនទៀត